นมเจียអង្គរផ្អែមឆ្ងាញ់រសជាតិពីដូនតាកំពុងត្រូវការការក Контро លนมเจียជាប្រភេទนมខ្មែរមួយប្រភេទដែលបងប្អូននិយមបរិភោគដោយយកទៅចៀនឲ្យមានរសជាតិផ្អែមតិចៗចេញពីម្សៅអង្កររួមជាមួយនឹងស្ករត្នោតផងដែរដែលអាចរសាតុកទៅទូទាត់បានយូររហូតដល់រាប់ខែក៏មាន នំជឿអង្គរជាយីហោសហកម្មផលិតនំជឿលក្ខណៈគ្រួសារមួយស្ថិតនៅក្នុងខេត្តសៀមរាបដែលបានផលិតនិងចែកចាយនំជឿទៅកាន់ទីផ្សារកូដៅក៏ដូចជាបំពេញតាមរើការរបស់អតិថិជនមកពីគ្រប់បណ្ដាខេត្តក្រុងឲ្យទទួលបាននូវនំជឿខ្មែររសជាតិប្រចាំគ្រួសាររបស់ពួកគាត់។អ្នកនាងឈុំតាលឿនជាម្ចាស់សហកម្មខាងលើបានមានប្រសាសន៍ថាខ្ញុំសម្ដេចចិត្តធ្វើនំជឿនេះដោយសារខ្ញុំជាអ្នកចូលចិត្តញ៉ាំនំជឿស្រាប់តែមិនសូវមានគេលក់ទុបបីជាមានពិធីបន់ឬនៅតាមខេត្តក៏ដៅ។ ហើយក៏ចង់រសាវតមានរបស់នំជិលខ្មៃនេះឲ្យក្មេងៗបានស្គាល់ផងដែរអ្នកនាងបានបញ្ជាក់ដែរថាលក្ខណៈពិសេសរបស់នំជិលនេះគឺរសជាតិផ្អែមឆ្ងួយចិញ្ចិ៍ពីស្ករត្នោតម្សៅអង្ករមិនមែនម្សៅទិញស្រាប់ហើយផលិតឡើងស្របតាមរូបមន្តតាំងពីដូនតានិងអ្វីខ្ចប់ដោយប្រើស្លឹកចេកថែមទៀតផងនំជិលអង្ករមានបីរសជាតិគឺរសជាតិដើមរសជាតិតយដូងនិងរសជាតិល្ងដែលមានតម្លៃខុសៗគ្នាសម្រាប់រសជាតិដើមនិងរសជាតិល្ងតម្លៃ22000រៀលក្នុង1គីឡូក្រាម រីអាយរជាតយដងម្លាយពីមឺ4បរៀក្នុង1គីឡូក្រាមគូបញ្ជាក់ថាអ្នកនាងឈុំតាលីនបានចាប់ផ្ដើមប្រកបមុខរបរនេះនៅចុងឆ្នាំ2019ក្នុងដើមទុនតិចតួចប្រមាណ5ម៉ឺនរៀលប៉ុណ្ណោះដោយសារគេមានវត្ថុធាតុដើមស្រាប់ដូចជាអង្គអុដស្លឹកចេកនិងគេធ្វើការចំណាយលើគ្រឿងផ្សំផ្សេងទៀតដូចជាស្ករត្នោតជាដើមតេតតងទៅតាមរបៀបធ្វើអ្នកនាងរៀបរាប់ថាដំបូងគេទៅលៀងអង្កោឲ្យស្អាតហើយតាមទុកមួយយប់ លុបព្រឹកឡើងគេក៏យកអង្គរនោះទៅកិនជាម្សៅនិងសង្កត់ឲ្យស្ងួតបន្ទាប់មកគេយកម្សៅដែលបានសង្កត់អស់ទឹកហើយនោះទៅច្របាច់លាយជាមួយនឹងស្កតត្នោតនិងលីគ្រឿងទៅតាមលូចាដែលចង់បានរួចយកទៅចំហុយប្រមាណ១ម៉ោងគឡះរហូតដល់នំស្អិនជាការស្រេចជាមួយគ្នានេះដែរក្នុងនាមជាម្ចាស់សិប្បកម្មខាងលើក៏បានសម្ដែងក្តីបារម្ភចំពោះការលុបផង់ណេះថាដែលមួយថ្ងៃក៏អាចលុបបានប្រមាណ10គីឡូក្រាមប៉ុណ្ណោះ ហើយនៅក្នុងឱកាសបន្ទើងក៏មិនសូវដាច់ដែរដោយសារមាននំខ្មៅដតើទៀតដែរហើយផលលម្ាក់ក្នុងអាជីវកម្មនេះគឺជាការធ្វើទីផ្សារដោយទៅផ្សព្វផ្សាយទើបគេស្គាល់និងជួយទិញជាចុងក្រោយអ្នកនាងឈុំដាលឿនក៏សូមអរគុណដល់បងប្អូនដែលបានគាំទ្រកន្លងមកនិងសូមអំពាវនាវឲ្យបងប្អូនជួយគាំទ្រនំខ្មៅពិសេសនំជានេះឡើងវិញ